ទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូតបាល់បាទថ្ងៃនេះខ្ញុំមកធ្វើបាញ់ឆ្នាំនៅសេះបាទសេះជើធ្នង់មួយបាទសេះជើធ្នង់បាទណាសេះនេះឈរនៅលើថងលុយនេះថងលុយបាទកន្លែងស្អុយបន្តិចនេះស្អុយបន្តិចតិចទៀតគូវាបាញ់គូវាលោកបាទអូសេះនេះគឺឆ្លាក់បានស្អាតមែនតើបាទឆ្លាក់បានស្អាតមែនតើសាច់ដុំខាងនេះខ្ញុំទៅខាត់មកទៅតាំងរៀបខាត់វារៀបខាត់វាបាញ់ថ្នាំបាញ់ថ្នាំទំនប់ហើយសាច់ដុំមែនតើសេះណាអ្នកទាំងអស់គ្នាដែលត្រូវការបាញ់ថ្នាំជួសជុលគ្រឿងសង្ហារឹមឡើងវិញអីអាចទៅអ្នកទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបានដែលដាក់លេខនៅខាងក្រោមវីដេអូនឹងតែម្ដងបាទជួយទំនងបានអីខ្ញុំកំពុងបាញ់ថ្នាំរបស់គេនេះបាញ់ទូនេះទេគាត់ទូនេះក៏បាញ់ដែរឥឡូវកំពុងតែរៀបចំគូកាយវាបាទគេយកគូកន្លែងស្អុយស្អុយទីកន្លែងនេះជាដើមវាស្អុយបាទចឹងរៀបចំគូវាហើយកន្លែងនេះទៅបាញ់ពណ៌បាញ់អីហើយបាទទូរបស់គេនេះគឺស្អាតដែរបាទឈើបេងបាទឈើបេងតែខាងលើវានេះដូចជាឈើចក្រមបាទចក្រមបាទត្រូវការតំណែងមកបាញ់ទូបាញ់ចដាក្បាលចដាហើយតំណែងមកលេខទូរស័ព្ទខ្ញុំបានអរគុណដែលតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយ